បាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទSEM SITHACH បាទថ្ងៃនេះគឺខ្ញុំមានវិធីមួយក្នុងការដោះស្រាយរឿងកាមេរ៉ាដែលវាមានបញ្ហាដោយបង្ហាញនៅរូបភាពនៅបញ្ច្រាស់បាទរូបភាពក្បាលចុះក្រោមវិញបាទរូបភាពរបស់យើងដូចខ្ញុំបាននេះបង្ហាញនៅក្នុងវីដេអូនេះមូលហេតុដែលធ្វើឲ្យមានបញ្ហាបែបនេះដោយសារតែយើងមិនបានបិទនៅ Windows Update អញ្ចឹង Windows របស់យើងនៅពេលដែលយើង connect ជាមួយនឹង Internet វា automatic ក្នុងការ download នៅរាល់ software update ដូចជា driver ជាដើមអញ្ចឹង driver ដែលបាន download ហើយគឺនៅពេលដែលយើងចុចបិទ computer ឬក៏ restart computer នៅពេលនោះវាទាមទារឲ្យ update នៅ file ដែលវាបាន downloadបាទនេះគឺជាមូលហេតុដែលធ្វើឲ្យកាមេរ៉ានេះមានបញ្ហាដោយសារ driver មួយចំនួនបច្ចុប្បន្នហ្នឹងគឺវា support តែប្រភេទ computer ដែលទំនើបហើយសម្រាប់ computer របស់ខ្ញុំនេះគឺវាចាស់ទេអញ្ចឹងនៅពេលដែលវាដំឡើងនៅវា update នៅ driver វាប៉ះពាល់ទៅដល់កាមេរ៉ាអញ្ចឹងវិធីក្នុងការបិទនៅ Windows កុំឲ្យ update គឺខ្ញុំមានមេរៀនមួយបានធ្វើមេរៀនរួចហើយអញ្ចឹងបងប្អូនអាចទៅមើលនៅក្នុងchannel របស់ខ្ញុំបាទហើយស្វែងរកវីដេអូដែលតកតងជាមួយការបិទឬក៏គេហៅថា enable ឬក៏ disable Windows Update បាទអញ្ចឹងខ្ញុំបានធ្វើវីដេអូមួយនេះនៅក្នុង channel របស់ខ្ញុំរួចហើយអញ្ចឹងបងប្អូនចង់បិទឬក៏ចង់បើកអាចទៅមើលនៅក្នុង channel របស់ខ្ញុំបាទយើងធ្វើការបើកកាមេរ៉ាបាទអញ្ចឹងកាមេរ៉ានៅក្នុង computer របស់ខ្ញុំគឺបើកទៅគឺរូបបញ្ច្រាស់វិញបាទអញ្ចឹងធ្វើឲ្យយើងមិនអាចថតការ record អីធ្វើជាវីដេអូអីគឺពិបាកអញ្ចឹងវារូបគឺវាបង្ហាញបញ្ច្រាស់អញ្ចឹងវិធីក្នុងការfix វាបានន័យថាកែសម្រួលវាគឺដំបូងគឺយើងចូលទៅកាន់disk computer ហើយ right click យក manager បាទបន្តមកយក device manager ហើយយើងស្វែងរកពាក្យថាស្វែងរក image device បាទជ្រើសយក FG camera ហ្នឹងយើងយកពាក្យថា uninstall device ហើយបន្ទាប់មកគឺយកពាក្យ uninstall ទៅបាទចុចវាបន្តមកយកពាក្យ yes ហើយនៅពេលដែលវានេះគឺវាសួរយើងដើម្បី restart machine បាទវាឲ្យយើង restart machine អញ្ចឹងយើងត្រូវ restart machine សិនអញ្ចឹងឥឡូវយើងធ្វើការតេស្តបាទយើងធ្វើការតេស្តជាមួយនឹងកាមេរ៉ានៅពេលដែលខ្ញុំបានfix វាដោះស្រាយវាហើយអញ្ចឹងយើងចូលកន្លែង search នេះយើងវាយពាក្យថាកាមេរ៉ាឬក៏ដោយសារខ្ញុំធ្លាប់វាយហើយវានឹងបង្ហាញតែបើបងប្អូនធ្លាប់វាយទេគឺយើងវាយពាក្យថា camera បាទបន្ទាប់មកយើងវានឹងបង្ហាញពាក្យថា camera យើងចុចលើវាទៅបាទឥឡូវនេះកាមេរ៉ាបានបង្ហាញរូបភាពមកថារូបភាពគឺប្រែជារូបភាពធម្មតាវិញគឺអត់មានបញ្ច្រាស់ទេបាទអញ្ចឹងដូចខ្ញុំបាន screenshot អញ្ចឹងពីមុនគឺរូបភាពបែបនេះបាទបញ្ច្រាស់ក្បាលចុះក្រោមចេះបាទតែក្រោយពីនេះហើយគឺយើងឃើញថារូបភាពគឺប្រែមកភាពដើមវិញបាទអញ្ចឹងសម្រាប់វីដេអូមួយនេះគឺបាទគឺខ្ញុំបាទធ្វើឡើងដើម្បីចែករំលែកនៅពេលដែលបងប្អូនកុំព្យូទ័ររបស់បងប្អូនមានបញ្ហាផ្នែកបញ្ហាកាមេរ៉ាគឺអាចយកវិធីនេះដើម្បីដោះស្រាយបាទអញ្ចឹងសម្រាប់វីដេអូនេះគឺសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលាសូមជួយចុច like និង subscribe លើ channel SEM SITHACH ដើម្បីទទួលបាននូវវីដេអូថ្មីៗអំពី channel នេះ